អ្នកដឹកនាំល្អអ្នកដឹកនាំល្អមិនអាស្រ័យទៅលើរូបសម្បត្តិទ្រព្យសម្បត្តិឬពណ៌សម្បុរខាងក្រៅតែអាស្រ័យទៅលើចិត្តគំនិតខាងក្នុងអ្នកដឹកនាំល្អនាំឲ្យយើងអាចឡើងឋានៈឬឡើងតំណែងនៅទីនោះបានប្រភេទអាជីវកម្មនិងមនុស្សដែលជាម្ចាស់អាជីវកម្មឬប្រធានក្រុមហ៊ុនដែលយើងហៅថាអ្នកដឹកនាំដូច្នេះអ្វីដែលយើងចាត់ទុកថាជាក្រុមហ៊ុនត្រឹមត្រូវក្រុមហ៊ុនត្រឹមត្រូវនៅពេលនេះមិនមែនសំដៅទៅលើក្រុម